នមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតោរតនតយស្សៈខ្ញុំប្រងចាស់សូមលើកកំបងអញ្ជលីនមស្ការទៅដល់ក្រដ្ឋ្វាយបង្គំចំពោះគុណប្រតនត្រៃទាំងបីដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមនមស្ការចំពោះអង្គគ្រូចៅតការវត្តនិគ្រូទវ័នកុលតឹងគ្រូសូត្រស្វេស្ដាំបធេរានុត្រៈគ្រប់អង្គសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលជាម្ចាស់ក្រុមវេនបងនិងអ្នកបានជើញមករៀបចំចង្ហាន់ញាតិញោមជើញមកពីណាខ្លះទៀតបងនិងញាតិញោមបានជើញមកជួបជុំគ្នានៅក្នុងវេលាគ្រាឱកាសនេះការរៀបចំចង្ហាន់វាន់ជូនបណ្ឌបាទប្រគេនដល់ព្រះភិក្ខុសង្ឃនឹងគឺជាបុណ្យមួយហើយញាតិញោមដែលយើងរៀបចំហើយបុណ្យបន្តទៅទៀតគឺស្ដាប់ធម៌សំដែងធម៌ចែកបុណ្យអញ្ចឹងណាញាតិញោមតបតបទៅនឹងដែលជាការល្អសម្រាប់យើងបានមានឱកាសនឹងពេលវេលាដ៏ល្អដែលវាកម្រពាក្យថាកម្រនៅក្នុងទីនេះមិនមែនក្រអីទេគឺបើតាមន័យនៅក្នុងពុទ្ធិកាព្រះអង្គសម្ដែងថាមនុស្សល្អគឺធ្វើនៅអំពើល្អបានដោយអីគេបានដោយងាយរីឯមនុស្សអាក្រក់គឺធ្វើនៅអំពើអាក្រក់ហ្នឹងបានដោយងាយអញ្ចឹងណាញាតិញោមណាអញ្ចឹងគឺពុទ្ធិកាដែលព្រះអង្គសម្ដែងហ្នឹងគឺសម្ដៅទៅលើមនុស្សយើងដែលរស់នៅសពថ្ងៃហ្នឹងញាតិញោមពុទ្ធបរិស័ទដែលបានគិតទេមិនមែនយើងទៅប្រៀបជាមួយអ្នកដទៃណាញាតិញោមមិនមែនចង់ឲ្យយើងហ្នឹងអង្គុយទៅប្រៀបអ្នកដទៃអ្នកដទៃធ្វើអញ្ចេះមួយចុះពីរទេប៉ុន្តែយើងធៀបមើលអំពីមនុស្សធ្វើល្អហើយនឹងមិនល្អហ្នឹងវាខុសគ្នាមែនទេញាតិញោមណាបើយើងល្អណាចង់ធ្វើនៅអំពើល្អហ្នឹងគេប្រវល់ទៅណាក៏ទៅដែរឲ្យតែជាអំពើបុណ្យកុសលមែនទេបងហ្នឹងហើយទៀតថាមកប្រគេនចង្ហាន់លោកឬក៏ធ្វើទាននៅទីណាណាណាគឺបើប្រវល់ទៅគេទៅមែនទេបងក៏ប៉ុន្តែបើសិនណាជាគាត់មិនមានអធិស្ឋានមិនចង់ធ្វើនៅសេចក្តីល្អទេគាត់ចង់តែធ្វើនៅអំពើណាដែលជាអំពើមិនល្អញាតិញោមបបួលទៅអត់អត់ទេបងនឹងអញ្ចឹងបាននៅក្នុងពុទ្ធិកាព្រះអង្គលើកមកសម្រាប់មនុស្សល្អហ្នឹងគឺធ្វើនៅអំពើល្អបានដល់ងាយហ្នឹងធ្វើទៀនក៏ធ្វើបានសមាទានសិលនិយមថាជាសមាគមនៃសប្បុរសហ្នឹងគឺថាវាងាយត្មងញាតិញោមអញ្ចឹងណាក៏ប៉ុន្តែបើធ្វើរឿងមិនល្អវិញញាតិញោមទៅអត់អត់ទៅទេបើគេអោសប្រជាយ៉ាងម៉េចក៏មិនទៅដែរក៏ប៉ុន្តែនៅមានអ្នកទៅខ្លះដែរវាចិត្តតន់ណាញាតិញោមហ្នឹងហើយម្ដងមកកាលដែរពេលខ្លះប៉ុន្តែវាកម្រនឹងទៅវាមិនងាយនឹងទៅទេពីព្រោះមនុស្សល្អហើយនឹងឲ្យទៅទាញធ្វើនៅអំពើអាក្រក់វិញវាអត់ងាយទៅញាតិញោមណ៎អញ្ចឹងបានថាញាតិញោមពុទ្ធបរិស័ទ
បានធ្វើល្អមនុស្សល្អហ្នឹងដោយសារអីញាតិញោមដោយសារអីដោយសារយើងនឹងចូលមកសាយគប់នៅសប្បុរសមែនទេហ្នឹងហើយសាយគប់សប្បុរសស្ដាប់ធម៌សប្បុរសហ្នឹងហើយហើយស្ដាប់ហើយមិនទៀតបដិបត្តិតាមទៀតអាហ្នឹងបានវាទៅជាមនុស្សល្អកើតនៅក្នុងការធ្វើនៅសេចក្ដីល្អកើតតែបើយើងខ្វះសប្បុរសខ្វះសេពគប់មនុស្សល្អទេក៏វាមិនល្អបានដែរអញ្ចឹងណាញាតិញោមណោះហ្នឹងហើយគេប្រមូលមកស្ដាប់ធម៌តមានស្អីគេប៉ុតតមានឬថាមានបាក់ហើយអញ្ចឹងមានទេញាតិញោមមានទេហ្នឹងហើយហ្នឹងគាត់ឧទាហរណ៍ណាតែមកហ្នឹងមិនមែនមកស្ដាប់ធម៌ទេគាត់ថាមកនឹងមានការរំកំសាន្តអីចាក់ផងបាស់អីចឹងទៅមកហើយបើទទួលទានសរាយទៅទៅក្នុងវាមានចឹងដែរក៏ប៉ុន្តែទាំងអស់នេះយើងគុំទៅប្រៀបជាមួយអ្នកណាណាញាតិញោមតែយើងសប្បាយចិត្តត្រង់ទៅថាយើងជាមនុស្សល្អណាញាតិញោមយើងគួរតែរក្សានៅសេចក្តីល្អហ្នឹងបន្តទៀតរឿងអ្នកណាគេមិនល្អហ្នឹងវាជារឿងរបស់គេចឹងណាញាតិញោមព្រោះវាចំណងចំណោនោះវាបែងចែកទៅអញ្ចឹងល្អនឹងមិនល្អវាខុសគ្នាទៅអញ្ចឹងវាអត់អាចទៅប្រៀបធៀបឲ្យអ្នកនេះខុសយើងនឹងត្រូវតែទាំងអស់ទេណាញាតិញោមគេវាខុសហើយប៉ុន្តែបើយើងទៅប្រៀបធៀបថាអ្នកឯងធ្វើមិនល្អធ្វើមិនអីចេះមួយចុះពីរអាហ្នឹងវានាំឲ្យយើងអីគេប៉ុវាកើតឲ្យយើងសៅមងចិត្តអញ្ចឹងណាសៅមងចិត្តហើយយើងគិតតែរិះរោចនិងគិតតែអង្គុយអីគេប៉ុអង្គុយទៅគេចឹងហ្នឹងញោមមានគិតចឹងឯងក្នុងចិត្តយើងហ្នឹងហើយអង្គុយទៅគេថាម៉េចបានគេធ្វើអញ្ចឹងម៉េចបានគេមិនធ្វើនៅកុសលធម៌ម៉េចបានគេមិនធ្វើនៅសេចក្តីល្អម៉េចបានអញ្ចឹងហ្នឹងសំអង្គុយទៅយ៉ាងអត់ហ្នឹងហើយយើងទាំងខ្ញុំកណាអាត្មាភាពទាំងពុទ្ធបរិស័ទហ្នឹងមានការរិះគិតអញ្ចឹងក៏ប៉ុន្តែពុទ្ធដីកាព្រះអង្គសម្ដែងថាកិច្ចការងារណាដែលយើងធ្វើឲ្យមិនទាន់ធ្វើឲ្យនេះបងឲ្យយើងអីគេឲ្យយើងពិចារណាចំពោះតែកិច្ចការងារយើងតែម្យ៉ាងទេអញ្ចឹងញាតិញោមណាដល់ពេលនិយាយអញ្ចឹងញោមទៅចាំបើកូនខ្ញុំកណាក៏កូនមិនឲ្យវាធ្វើល្អទេអាហ្នឹងយើងមានតួនាទីប្រាប់ទៅណាក៏ប៉ុន្តែកុំឲ្យទៅអង្គុយតែគិតតែកិច្ចការងាររបស់គេអ្នកដតីក៏ដោយគេធ្វើទៀនក្តីគេមិនធ្វើក្តីគេមិនធ្វើនៅសេចក្តីល្អក្តីអាហ្នឹងវាជារឿងរបស់គេទេតែសំខាន់កិច្ចការងាររបស់យើងតែយើងបានធ្វើល្អហើយនៅអញ្ចឹងណាញាតិញោមហ្នឹងហើយសំខាន់យើងធ្វើល្អហើយនៅបើមិនទាន់ធ្វើទេធ្វើល្អទៅរឿងអ្នកដតីយើងអាចជួយគេបានខ្លះនៅក្នុងចំណែកដែលយើងប្រាប់តាមឯងយល់ទេញាតិញោមណាយើងឃើញគេទៅយើងអាណិតក៏ប៉ុន្តែយើងមិនមែនទៅប្រៀបធៀបថាអ្នកឯងនឹងមិនល្អទេខ្ញុំស្អប់ណាខ្ញុំមិនចូលចិត្តអ្នកឯងទេខ្ញុំគិតតែរិះគិតថាអ្នកឯងមិនទាន់ធ្វើអីទេយ៉ាងអានឹងគុំណាញាតិញោមណាតែយើងមានតួនាទីអណិតបានបើយើងអាចជួយប្រាប់គាត់ប្រាប់ទៅតែបើយើងប្រាប់មិនបានគុំទៅអង្គុយរិះគន់រកអាកិច្ចការងាររបស់គេដែលគេធ្វើឲ្យមិនទាន់ធ្វើឲ្យយល់ហើយញាតិញោមយល់ហ្នឹងហើយពីព្រោះយើងបើឡើងតែគិតទៅការងារគេចោះការងាររបស់យើងយើងបានពេញបរិបោហើយនៅឥឡូវញាតិញោមមើលតាំងពីបើកភ្នែកមកញាតិញោមបានពេញតួនាទីរបស់ខ្លួនឯងបានហើយនៅឥឡូវយើងមានផែនការខ្លះនៅពេលដែលយើងថាពេលព្រឹកអ
អញបើកភ្នែកមកភ្ញាក់រលឹកទៅធ្វើអីក៏ខ្ញុំយល់មានដាក់ទេមានដាក់គោលការណ៍ទេហ្នឹងហើយប៉ុណ្ណឹងហើយឃើញទេអាហ្នឹងញោមបានពេញទួនាទីហើយបន្ទាប់មកញោមធ្វើអីទៀតហ្នឹងហើយស្ដាប់ធម៌ណាបន្ទាប់មកញោមទៅធ្វើអីទៀតអូវិញគុំបច្ចេកដីបូជាពោធិព្រឹកអីចឹងណានឹងដឹករលឹកដល់គុណពុទ្ធអាហ្នឹងយើងដាក់អញ្ចឹងអាហ្នឹងការងាររបស់យើងបានធ្វើចុះបើសិនណាជាយើងឡែងតែរិះគន់គេអូអញមើលទៅអ្នកនោះដូចជាឃើញមកធ្វើចង្ហាន់លោកសោះដូចជាមិនឃើញមកស្ដាប់ធម៌សោះអូដូចជាមិនឃើញទៅបូជាបច្ចេកដីសោះអាហ្នឹងចម្រើនទេញាតិញោមហើយយើងអត់ធ្វើទេការងារយើងហ្នឹងនៅសកាអាហ្នឹងឈ្មោះថាយើងមិនតាន់បានល្អត្រឹមត្រូវទេយល់ទេញាតិញោមណាហ្នឹងហើយយើងមានការឃើញវាជាទួលនីតិនៃការឃើញចឹងហើយឮឃើញឮចឹងហើយប៉ុន្តែយើងយកចិត្តទុកដាក់នៅអ្វីដែលជាការងាររបស់យើងបន្ទាប់មកយើងអាចជួយអ្នកដទៃបានប្រាប់គេទៅតែគេមិនតាមអានឹងទុកឲ្យគេជាអ្នកវិនិច្ឆ័យខ្លួនគេចឹងណាញាតិញោមណាជាពិសេសយើងយកខ្លួនយើងនឹងជាអីគេជាឧបមាចឹងណាញាតិញោមណាយកខ្លួនយើងជាឧបមាគុំយកអ្នកដទៃឧបមាច្រើនពេកនឹងឯងទៅច្រើនពេកចោលបញ្ញាញោមរាល់កុសលធម៌រាល់សេចក្តីល្អនឹងយើងអត់ចម្រើនទេចឹងហ្នឹងញាតិញោមណាចឹងញាតិញោមពុទ្ធបរិស័ទធម៌3យ៉ាងដែលមាននៅក្នុងបត្រៃបិដកលោកលើកមកថាធម៌3យ៉ាងហ្នឹងមានអ្វីខ្លះទី1កាយទុច្ចរិតទី2វាចិត្តទុច្ចរិតទី3មโนទុច្ចរិតធម៌3យ៉ាងនេះដែលកើតឡើងហើយព្រះអង្គសម្ដែងថាមនេភិក្ខុទាំងឡាយធម៌3យ៉ាងដើម្បីលះចេញហើយធម៌3ដើម្បីចម្រើននោះគឺញាតិញោមពុទ្ធបរិស័ទព្រះអង្គសម្ដែងថាចម្រើននៅកាយសុចរិតដើម្បីលះបង់នៅអីគេបងលះបង់នៅកាយទុច្ចរិតចម្រើននៅចិត្តសុចរិតដើម្បីលះបង់នៅវិជ័យទុច្ចរិតចម្រើននៅមโนសុចរិតដើម្បីលះបង់នៅហ្នឹងហើយមโนទុច្ចរិតផងធម៌3ញាតិញោមណាហ្នឹងហើយគឺថាពេលដែលយើងប្រព្រឹត្តអាក្រក់ដោយកាយប្រព្រឹត្តអាក្រក់ដោយវាចាប្រព្រឹត្តអាក្រក់ដោយចិត្តហ្នឹងព្រះអង្គថាឲ្យយើងហ្នឹងចម្រើនធម៌3យ៉ាងដើម្បីលះបង់អីគេផងដើម្បីលះបង់នៅកាយទុច្ចរិតហ្នឹងវិជ័យទុច្ចរិតហ្នឹងមโนទុច្ចរិតហ្នឹងចេញគឺឲ្យចម្រើននៅមโนសុចរិតវិជ័យសុចរិតនឹងកាយសុចរិតមโนសុចរិតនឹងវិជ័យសុចរិតផងធម៌ទាំង3ញាតិញោមណាអញ្ចឹងយើងកាលណាបើយើងប្រព្រឹត្តអាក្រក់ដោយកាយប្រព្រឹត្តអាក្រក់ដោយវាចាប្រព្រឹត្តអាក្រក់ដោយចិត្តហ្នឹងព្រះអង្គឲ្យយើងនឹងប្រព្រឹត្តល្អដោយកាយសុចរិតវិជ័យសុចរិតនិងមโนសុចរិតឲ្យបានច្រើនដើម្បីលះបង់នៅអំពើមិនល្អតាមរយៈកាយតាមរយៈវាចាតាមរយៈចិត្តយល់ញាតិញោមណាយល់អត់បងហ្នឹងហើយពេលណាដែលយើងប្រព្រឹត្តមិនល្អដោយកាយញាតិញោមពុទ្ធបរិស័ទត្រូវតែចម្រើននៅកុសលធម៌ផ្នែកខាងកាយសុចរិតហ្នឹងឲ្យបានល្អទៀតថាញាតិញោមពុទ្ធបរិស័ទមានការប្រព្រឹត្តអាក្រក់ដោយកាយអញ្ចឹងញាតិញោមមានប្រព្រឹត្តដោយកាយហ្នឹងស្អីខ្លះញាតិញោមប្រព្រឹត្តដោយកាយស្អីខ្លះបងគឺការអីគេប្រព្រឹត្តអាក្រក់ដោយកាយគឺការកាប់សម្លាប់លួចហើយនឹងអីគេប្រព្រឹត្តខុសនៅក្នុងកាម
ទាំង3ហ្នឹងយើងគួរចម្រើនអត់ញាតិគួរចម្រើនអត់យើងគួរចម្រើនដល់មាននៅក្នុងចិត្តយើងហ៎អត់ទេណាញាតិញោមនឹងគួរដើម្បីលះបង់ចេញហ្នឹងហើយគឺប្រព្រឹត្តទៅដោយកាយសុចរិតប្រព្រឹត្តល្អដោយកាយវិញបើយើងមានការកាប់សម្លាប់យើងឈប់កាប់សម្លាប់បើយើងអីគេប្រព្រឹត្តខុសក្នុងកាមមិនគួរប្រព្រឹត្តខុសនៅក្នុងកាមទេអញ្ចឹងញាតិញោមណានឹងដើម្បីលះបង់អីលះបង់នៅអាកាយទុច្ចរិតហ្នឹងហ្នឹងព្រះអង្គឲ្យយើងលះបង់ឃើញទេបងហ្នឹងនឹងប្រព្រឹត្តឲ្យគាត់ដល់កាយណាញាតិញោមណាណាហើយវិជ័យនៅពេលដែលយើងនិយាយអាក្រក់និយាយពាក្យមិនល្អនិយាយកុហកញុះញង់អីញាតិញោមពុទ្ធបរិស័ទគួរតែចម្រើនវាឲ្យច្រើនទៅទេគួរចម្រើនឬគួរលះបង់ញាតិញោមហ្នឹងហើយអញ្ចឹងព្រះអង្គថាគួរឲ្យយើងនឹងលះបង់នៅធម៌នឹងចេញចម្រើននៅវិជានឹងឲ្យល្អតាមរយៈការមិននិយាយកុហកមិននិយាយញុះញង់អញ្ចឹងញាតិញោមណាដល់ហើយយើងទាំងអស់គ្នាបានចម្រើនឲ្យច្រើនទៅញាតិញោមនឹងយើងស្ដាប់យើងរៀនយើងធ្វើអីក៏ដោយញាតិញោមគុំរៀននិយាយពាក្យកុហកពាក្យញុះញង់ពាក្យចាក់ដោតណាញាតិញោមណាពាក្យរោរាឥតប្រយោជន៍នឹងយើងគួរតែលះបង់ចេញគេថាវាចិត្តទុច្ចរិតនឹងដែលជាវាចាមិនល្អណែហ្នឹងហើយវាចាមិនល្អញាតិញោមណាហ្នឹងហើយគុំងើបឡើងរតែពាក្យណាដែលជាពាក្យនិយាយនាំឲ្យគេគេឲ្យគេបែកបាក់គ្នារតែពាក្យញុះញង់រតែពាក្យធ្វើម៉េចអាពាក្យដែលឥតប្រយោជន៍ហ្នឹងគឺច្រើនណាស់ដែលចូលចិត្តនិយាយមែនអត់ញាតិញោមມັນនិយាយពាក្យប្រកបដោយធម៌ទេហ្នឹងហើយມັນនិយាយពាក្យដែលមានប្រយោជន៍ទេគឺថាមនុស្សយើងចូលចិត្តតែនិយាយពាក្យណាដែលជាពាក្យឥតប្រយោជន៍ហ្នឹងហើយញុះញង់គេហ្នឹងចូលហ៎ចូលចិត្តហ៎បងហ្នឹងហើយអញ្ចឹងយើងឃើញញាតិញោមណោះហ្នឹងហើយតាមប្រព័ន្ធសង្គមតាមប្រព័ន្ធ Facebook អីហ្នឹងហ្នឹងហើយបើនិយាយធัวនិយាយអានិយាយពាក្យណាដែលមានប្រយោជន៍គឺមិនសូវចូលចិត្តនិយាយទេមែនអត់បងចូលចិត្តតែនិយាយពាក្យញុះញង់ពាក្យមិនពិតហ្នឹងហើយជួនកាលរឿងវាមានតែមួយចង្អាមទេក៏ប៉ុន្តែមនុស្សយើងចូលចិត្តអីគេបងនិយាយបន្លាយទៅហ្នឹងហើយឲ្យវែងទៅហើយវាជាពាក្យមិនពិតវាជាពាក្យឥតប្រយោជន៍តែទៀតអញ្ចឹងញាតិញោមចឹងញុះញង់គេកុហកគេភូតភរគេធ្វើអីដែលជាធ្វើរឿងឲ្យកាន់តែវែងទៅអាហ្នឹងដែលជាវិជ័យទុច្ចរិតជាវាចាមិនល្អអញ្ចឹងញាតិញោមណាអញ្ចឹងព្រះលោកឲ្យយើងលះបង់ចេញអញ្ចឹងចម្រើននៅមโนចម្រើននៅវិជ័យសុចរិតវិញដែលជាវាចាល្អណាញាតិញោមហ្នឹងហើយអញ្ចឹងញាតិញោមណាបើនិយាយពាក្យមិនពិតយើងរៀននិយាយពាក្យអីគេពាក្យពិតក៏ធ្លាប់តែនិយាយញុះញង់គេគឺត្រឡប់មកវិញគុំនិយាយពាក្យញុះញង់គេអញ្ចឹងណាញាតិញោមណាធ្លាប់តែនិយាយពាក្យឥតប្រយោជន៍ម៉ែងាកមកវិញគឺយើងនិយាយពាក្យមានប្រយោជន៍ឲ្យច្រើនហ្នឹងហើយដែលយើងគួរចម្រើនឲ្យច្រើនឡើងអញ្ចឹងណាញាតិញោមណាហ្នឹងហើយញាតិញោមរៀនបានទេបងហ្នឹងហើយនឹងកាយមិនល្អលះបង់អាមិនល្អនឹងចោលវិជ័យមិនល្អ
យើងលះបង់នៅអវិជ្ជាមិនល្អនឹងចេញហើយយើងយកនៅវិជ្ជាល្អល្អយកមកប្រើយល់ទេញាតិញោមណាហ្នឹងហើយនិយាយដាក់គ្នាទៅហ្នឹងហើយគិតអីធ្វើអីនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃអ្វីដែលជាគ្រឿងចម្រើនដោយកុសលធម៌អ្វីដែលជាគ្រឿងចម្រើនទៅនៅក្នុងជីវិតប្រចាំថ្ងៃយើងនិយាយទៅញាតិញោមណោះខ្វះអីពាក្យនិយាយមែនទេបងហ្នឹងហើយពាក្យនិយាយហ្នឹងគឺច្រើនណាស់ដែលជាពាក្យមានប្រយោជន៍ក៏ប៉ុន្តែយើងច្រើនតែចូលចិត្តដូចថាអញ្ចឹងហើយញាតិញោមលោកថារុយចូលចិត្តអីគេបងរុយចូលចិត្តអីគេរុយចូលចិត្តលីពួកហើយមនុស្សគំរក់ចូលចិត្តអីគេបងមនុស្សគំរក់ចូលចិត្តតែពាក្យមិនល្អពាក្យដែលមិនប្រសើរធ្វើរឿងមិនល្អអញ្ចឹងចូលចិត្តប្រើហិង្សាចូលចិត្តធ្វើអ្វីដែលជារឿងមិនមានប្រយោជន៍ហ្នឹងគឺចូលចិត្តណាស់អញ្ចឹងណាញាតិញោមណាហ្នឹងនិយាយអញ្ចឹងថាដើមនិយាយដើមគេទៀតប៉ុន្តែយើងចង់និយាយថាមនុស្សដែលរុយនឹងគឺចូលចិត្តអញ្ចឹងចូលចិត្តនៅរឿងមិនល្អគឺបើរុយនឹងវាចូលចិត្តតែទមួកកំរងនឹងឬក៏កន្លែងណាដែលស្អុយស្អុយនឹងគឺចូលចិត្តអញ្ចឹងក៏ប៉ុន្តែប្រៀបមកមនុស្សយើងក៏អញ្ចឹងដែរបើអារឿងណាដែលគេមិនអោយនិយាយដែលគួរនិយាយពាក្យពិតពាក្យល្អនឹងមិននាំគ្នានិយាយទេគឺថាបើសមាគមគាត់ទៅណាគឺគាត់ទៅមកក្រុមនឹងគឺគាត់និយាយអញ្ចឹងបងប្អូនហ្នឹងហើយនិយាយដើមគ្នាអឺងអញ្ចឹងដែរឃើញទេណាលើកពីនេះមួយទៅនោះមួយអញ្ចឹងទៅនេះល្អមិនល្អអីអញ្ចឹងហើយអត់ប្រយោជន៍ឲ្យលេងបងហ្នឹងហើយធေါ်ប្រឹងរៀនប្រមាណ4 10ឆ្នាំអត់នាំគ្នាសន្តានាធေါ်សួរអំពីដែលជារឿងកុសលធေါ်នាំឲ្យចម្រើនចេះមួយចុះពីមកវត្តហ្នឹងយើងគួរធ្វើបុណ្យអីបន្តទៀតណោះហ្នឹងហើយបានជួបប្រសងហើយយើងទៅធ្វើអីទៀតអត់ទេមែននេះញោមហ្នឹងហើយផុតទៅពីហ្នឹងទៅចេះមួយចុះពីហ៎បងណាអាហ្នឹងដែរជារឿងនាំឲ្យយើងហ្នឹងវាមិនចម្រើនទៅដោយវាជ័យសុចរិតទេវានាំឲ្យចម្រើនតែវាជ័យទុច្ចរិតតែប៉ុណ្ណោះអញ្ចឹងអារឿងមិនល្អហ្នឹងលោកឲ្យលះបង់ចេញទៅអញ្ចឹងណាញាតិញោមណាត្រូវចម្រើននៅនឹងវាជ័យសុចរិតហ្នឹងគឺវាចាល្អហ្នឹងនាំគ្នានិយាយច្រើនទៅយល់ទេញាតិញោមណាអាហ្នឹងទើបយើងលះបង់បានបើមិនអញ្ចឹងទេងាយទេញាតិញោមហើយហើយយើងអញ្ចឹងនៅជាបឋមជនហ្នឹងងាយទេញាតិញោមណោះហ្នឹងហើយវាមិនងាយលះអស់អារឿងអាចិចោចហ្នឹងហ្នឹងហើយបងហ្នឹងជីះឡានទៅស្ងាត់អីមិនបាត់ស្ងាត់ម៉េះដាក់មករឿងមកគឺថាកិលតែម្ដងបងហ្នឹងហើយមករឿងណែហ្នឹងទាំងខ្ញុំកណាសមាភិបទាំងពុតបោសាត់ហ្នឹងអញ្ចឹងអាហ្នឹងអញ្ចឹងណាញាតិញោមហ្នឹងហើយចុះមโนហ្នឹងហើយមโนទុច្ចរិតយ៉ាងម៉េចញាតិញោមហ្នឹងហើយគឺការគិតនៅមិនល្អណាហ្នឹងហើយគិតទៅក្នុងរឿងមិនល្អហ្នឹងហើយគិតអីខ្លះមិនល្អបងគិតរំពេចង់បានអីគេទ្រព្យរបស់គេព្យាបាទអញ្ចឹងណាហ្នឹងហើយហ្នឹងហើយគិតនៅក្នុងការយល់ខុសបងហ្នឹងហើយដូចយើងគិតមិនល្អហ្នឹងក្នុងនិយាយរួមថាក្នុងចិត្តគំនិតរបស់យើងញាតិញោមហ្នឹងហើយគិតទៅក្នុងអាឃាតព្យាបាទរំពឹងរំពៃមកវត្តហ្នឹងមិនច្បាស់ជាមកវត្តទេមកជុំការសម្លឹងមើលណោះអាម៉ូតូឡានគេបែកជើងគេណោះហ្នឹងអាណាល្អមិនល្អអីចឹងទៅហ្នឹងហើយចង់បើចង់ចង់ណាញាតិញោមណាចឹងតែបានរបស់គេមកធ្វើជារបស់ខ្លួនចឹងទៅហើយព្យាបាទគេអីចឹងទៅគំនិតនិយាយរួមថាគំនិតវាមិនល្អបងណាគំនិតមិនល្អហ្នឹងចិត្តមិនល្អហ្នឹងវាចេញមកពីក្នុងចិត្តរបស់យើងហ្នឹងអញ្ចឹងព្រះលោកឲ្យយើងលះបង់ឲ្យគេមโนទុច្ចរិតនឹងចេញហ្នឹងហើយដើម្បីចម្រើននៅមโนឲ្យគេមโนសុចរិតដ
ែលការគិតល្អចេញមកពីក្នុងចិត្តណាញាតិញោមឲ្យចិត្តនឹងល្អចិត្តត្រជាក់មានការប្រកបដោយមេត្តាហើយឃើញរបស់គេក៏មិនមែនតែប្រាថ្នាចង់បានរបស់គេដែរវាលែងតែអីគេញាតិញោមវាលែងតែគេឲ្យគេជូនគេអីចឹងទៅយើងចង់បានណាណាតែបើគេមិនឲ្យទេមិនខ្ចីរំបីចង់មើលរបស់គេចង់បានរបស់គេតែញាតិញោមណោះនឹងយល់ទេញាតិញោមហ្នឹងហើយហ្នឹងយើងចម្រើនហើយចិត្តរបស់យើងកាលណាបើគិតមិនល្អគិតទៅក្នុងសៅមងទៅក្នុងការដែលមិនល្អហើយញាតិញោមគុំរំពឹងគិតទៅទៀតណាញាតិញោមហ្នឹងគិតទៅក្នុងរឿងល្អល្អតែតឹងទៅធ្វើឲ្យយើងហ្នឹងវាចម្រើនទៅបានយល់ទេញាតិញោមណាធម៌3យ៉ាងគួរអីគេគួរលះបង់ធម៌3យ៉ាងគួរអីគេគួរចម្រើនស្ដាប់ឲ្យបានណាញាតិញោមណាធម៌3យ៉ាងគួរលះបង់គឺ1កាយទុច្ចរិត2វិច័យទុច្ចរិត3មโนទុច្ចរិតធម៌3នេះត្រូវលះបង់ធម៌3យ៉ាងត្រូវចម្រើនគឺកាយសុច្ចរិត1វិច័យសុច្ចរិត2មโนសុច្ចរិត3នឹងធម៌3យ៉ាងហ្នឹងត្រូវចម្រើនឲ្យច្រើនសុច្ចរិតហ្នឹងគឺសំដៅទៅល្អណាញាតិញោមណានឹងឯកាយហ្នឹងធ្វើឲ្យល្អវិចារហ្នឹងនិយាយឲ្យល្អចិត្តគំនិតហ្នឹងគិតឲ្យល្អយល់ទេញាតិញោមណាហ្នឹងឯងយល់ទេញាតិញោមណាកុំដល់ពេលនិយាយកាយសុច្ចរិតចិត្តសុច្ចរិតវាវិលវិញទៅដល់ពេលយើងនិយាយថាគិតល្អនិយាយល្អធ្វើល្អណាញាតិញោមណាធ្វើល្អនិយាយល្អគិតល្អណាញាតិញោមណានឹងឲ្យបានច្រើនទៅនៅក្នុងជីវិតយើងហ្នឹងអញ្ចឹងវាចម្រើនណាតែបើយើងច្រើនទៅខាងផ្នែកអាក្រក់វាផ្នែកអាក្រក់ច្រើនណាយល់ទេញាតិញោមណាអញ្ចឹងស្ដាប់បានអត់បងហ្នឹងធម៌3គួរលះបង់ធម៌3គួរធ្វើឲ្យច្រើនដើម្បីឲ្យច្រើនឡើងត្រូវចម្រើនណាញាតិញោមណាហ្នឹងហើយអញ្ចឹងញាតិញោមមានធម៌មានសំណាងមានពេលវេលាល្អហើយយើងស្ដាប់ធម៌យើងគួរចម្រើនឲ្យបានល្អទៅព្រោះដំណើរជីវិតរបស់យើងញាតិញោមណាវាអត់មានអ្វីក្រៅអំពីសេចក្តីល្អនឹងទៅទេអញ្ចឹងក៏បីមានជីវិតរស់នៅក៏បីសាងនៅសេចក្តីល្អឲ្យហើយតាន់ដែលជីវិតយើងនឹងកំពុងតែរស់នៅណាញាតិញោមណាយើងគួរតែចម្រើនឲ្យច្រើនបន្តទៅទៀតកុំឲ្យវាបាត់បង់នៅសេចក្តីល្អនឹងសម្បីតែពុទ្ធក៏ព្រះអង្គទ្រង់ណែនាំឲ្យយើងនឹងលះបង់នៅរឿងអាក្រក់នឹងឲ្យច្រើនទៅហើយយើងចម្រើនសេចក្តីល្អនឹងឲ្យបានច្រើននឹងយើងមិនគួរតែមានជីវិតហើយបែរជាយើងមិនគេញាតិញោមធ្វើរឿងមិនល្អធ្វើរឿងមិនល្អហើយប្រព្រឹត្តនៅរឿងមិនល្អនឹងយើងនឹងស្មើនឹងអីគេបងស្មើនឹងជីកគាស់រំលើងនៅខ្លួនរបស់យើងចោលហ្នឹងហើយហើយយើងຕົកថាខ្លួនយើងជាខ្លួនដែលគួរជាទីស្រឡាញ់មែនអត់ញាតិញោមយើងស្រឡាញ់អីខ្លាំងជាងគេមិញញាតិញោមយើងស្រឡាញ់ខ្លួនមែនទេបងហ្នឹងហើយហើយញាតិញោមសួរថាពេលខ្លះថាមែនទេស្រឡាញ់អីគេស្រឡាញ់កូនមែនទេញាតិញោមណោះអ្នកខ្លះថាមែនទេស្រឡាញ់ណោះអ្នកដតីក៏ប៉ុន្តែទោះបីជាញាតិញោមឆ្លើយយ៉ាងហ្នឹងក៏ដោយប៉ុន្តែបើយើងប្រៀបមកមើលនៃខ្លួនយើងគឺគ្មានណាស្រឡាញ់អ្វីខ្លាំងជាងខ្លួនទេបើគិតទៅញាតិញោមណោះ
ឧទាហរណ៍ថាបើសិនណាជាភ្លើងផ្ទះឆេះផ្ទះញាតិញោមញាតិញោមធ្វើអីដើម្បីរួចមុនគេបងប្រកាសជាលោតលោតមុនគេហ្នឹងបងបានបន្តមករកកូនក្រោយមែនទេញោមនោះហ្នឹងហើយណាណាអាហ្នឹងយើងប្រៀបថាយើងស្រឡាញ់កូនប៉ុន្តែមុននឹងស្រឡាញ់កូនក៏ត្រូវទៅលោតឲ្យផុតរួចខ្លួនសិនដែរបងហើយណាអញ្ចឹងខ្លួននឹងវាជាទីស្រឡាញ់នៃខ្លួនរបស់យើងនឹងគឺខ្លាំងជាងគេហើយញាតិញោមពុទ្ធបរិស័ទតាំងពីព្រឹកមករហូតពេលនេះមិននិយាយទៅយើងបើស្រីស្រីវិញលៀបលនលៀបលែមិនដឹងជាប្រមាណទេបងហ្នឹងហើយតម្រាំតានេះងូតទឹកផងហើយញាតិញោមខ្លះមួយថ្ងៃមិន3ដងអីនោះថាអីថាមកពីការស្រឡាញ់ខ្លួនហ្នឹងហ្នឹងហើយណាបងអញ្ចឹងអាការស្រឡាញ់ខ្លួនរបស់យើងនឹងវាស្រឡាញ់ហើយប៉ុន្តែសូមឲ្យពុទ្ធបរិស័ទនឹងស្រឡាញ់អីគេបងស្រឡាញ់នៅអំពើល្អឲ្យច្រើនណាញាតិញោមណានឹងជាជាងការដែលយើងត្រឹមតែស្រឡាញ់ខ្លួនមែនទេបងបើស្រឡាញ់ខ្លួនបើពាក្យចាស់គេថាម៉េចបើស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃមែនទេបើស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃណាស្ងួនចំណៃនឹងចង់ន័យតែម៉េចថាបើចំណៃមិនល្អចំណៃអីហ្នឹងយើងมันគប្បីទទួលទានទេអញ្ចឹងញាតិញោមណោះនឹងវាពុលវាខូចសុខភាពអីចឹងទៅណាអានឹងឲ្យស្ងួនចំណៃក៏ប៉ុន្តែនៅក្នុងន័យពុទ្ធសាសនាបើស្រឡាញ់ខ្លួនគប្បីឃុំក្រងរសាខ្លួនអីគេប្រុសនៅក្នុងវ័យទាំង3វ័យណាមួយគឺគប្បីធ្វើនៅអំពើល្អញាតិញោមណាយល់ទេញាតិញោមហ្នឹងវ័យក្មេងវ័យកណ្ដាលវ័យចុងក្រោយគឺវ័យចាស់នេះហើយបងហ្នឹងបឋមវ័យហ្នឹងយើងរៀនយើងសោតអីចឹងទៅពេលខ្លះប៉ុន្តែព្រះលោកឲ្យយើងឃុំក្រងរសាខ្លួនហ្នឹងក្នុងវ័យទាំង3ហ្នឹងធ្វើនៅសេចក្តីល្អនៅក្នុងវ័យណាមួយហ្នឹងហើយបើយើងដឹងថាយើងស្រឡាញ់ខ្លួនហ្នឹងគួរកុំឲ្យវ័យទាំង3ហ្នឹងកន្លងទៅដោយការដែលមិនធ្វើអីគេมันធ្វើនៅអំពើល្អបើយើងអត់តន់មានសិលក៏បីរសាសិលអញ្ចឹងណាញាតិញោមណាប៉ុន្តែកុំឲ្យកន្លងនៅក្នុងវ័យណាមួយបើកាលណាយើងកន្លងទៅក្នុងវ័យហ្នឹងហើយគឺយើងមិនឈ្មោះថាស្រឡាញ់ខ្លួនពិតប្រាកដទេយើងចោលខ្លួនយើងហ្នឹងមែនទេញាតិញោមណានឹងពីព្រោះយើងបានអត្តភាពបានកើតមកជាមនុស្សហ្នឹងដោយសារអីគេបងដោយសារអាស្រ័យបុណ្យបានមកជាមនុស្សដោយសារអាស្រ័យអីគេដោយសារអាស្រ័យសិលមែនទេបងកាលណាបើយើងវាចាក់នៅសិល5វាចាក់នៅបុណ្យកុសលហើយយើងមិនអាចមកកើតនៅក្នុងអត្តភាពជាមនុស្សបានទេមែនអត់ឯនេះកើតមកជាមនុស្សគឺជាការក្រណាហើយយើងបានមកអត្តភាពជាមនុស្សហើយយើងស្រឡាញ់ខ្លួនហើយបែរជាយើងបោះបង់ខ្លួនយើងចោលដោយធ្វើនៅអំពើមិនល្អហ្នឹងយើងវាបង់នៅក្នុងវ័យកដាលវ័យក្មេងក៏មិនធ្វើសេចក្តីល្អវ័យកណ្ដាលក៏មិនធ្វើសេចក្តីល្អអាវ័យចុងក្រោយហើយហ្នឹងញញឹមណាហ្នឹងហើយអត់ធ្វើល្អទេគេប្រមូលមកធ្វើបន់អត់មកទេបើគេប្រមូលទៅចូលក្រៅអូខេរុចអាហ្នឹងណាញញឹមហ្នឹងហើយដល់ពេលអញ្ចឹងមិនបងហ្នឹងហើយកឡងហើយជួនកាលអ្នកខ្លះចេញទៅពីហ្នឹងមកដួលស្លាប់មានទេញញឹមមានអត់ហ្នឹងហើយមកពីកន្លែងវងសុបាយស្លាប់អាហ្នឹងឧទាហរណ៍ហើយណាអាហ្នឹងដោយសារអីវាកន្លងទៅហើយឃើញញាតិញោមនឹងឲ្យយើងភ្លេចយើងប្រមាថអញ្ចឹងទៅវាអត់បានធ្វើនៅសេចក្តីល្អទេអញ្ចឹងឲ្យកន្លងទៅអញ្ចឹងយើងងាកមកវិញណាញាតិញោមណា
បើស្រឡាញ់ខ្លួនក៏បីរក្សាខ្លួនឲ្យល្អគឺសាងនៅអំពើល្អសិលមិនទាន់មានក៏បីគេប្ររក្សាសិលទៅទៀនដែលមិនទាន់ចេះធ្វើក៏បីធ្វើទៅបើយើងចេះធ្វើហើយក៏ធ្វើបន្តទៀតទៅណាញាតិញោមណានឹងភាវនាអត់ទាន់មានយើងក៏កប់បីធ្វើទៅណាញាតិញោមហ្នឹងឲ្យច្រើនទៅនៅក្នុងវ័យណាមួយបើវ័យក្មេងយើងអត់ទាន់បានធ្វើឡើយអីគេប្រុសពួកដឹងស្រាប់ហើយញាតិញោមពុទ្ធបរិស័ទអ្នកស្ដាប់ធម៌ទាំងអស់គ្នាហ្នឹងតម្រាំចូលមកវត្តហ្នឹងមែនទេញាតិញោមណោះនឹងធ្វើអីខ្លះប្រុសហ្នឹងយើងដឹងហើយមែនទេប្រុសតម្រាំទៅចូលមកវត្តហ្នឹងគឺថារៀបរាប់អស់ទេអាត្មាមិនអាចពិពណ៌នាថាញោមធ្វើអីមួយធ្វើអីមួយទេប៉ុន្តែតម្រាំទៅអញ្ជើញមកវត្តហ្នឹងគឺថារៀនផងធ្វើការផងមិនដឹងជាធ្វើការងារអីខ្លះទេតម្រាំទៅបានមកវត្តហ្នឹងមែនទេញាតិញោមណោះនឹងហើយបានមកវត្តហើយដោយសារតែយើងនឹងស្ដាប់ធម៌ស្ដាប់អីទៀតបានយល់ហើយបើមិនចឹងទេនៅតែនឹងពេញកម្លាំងបបអីហ្នឹងបងនឹងវ័យ40វ័យ30អីនឹងនៅការធ្វើនៅអំពើមិនល្អនឹងច្រើនណាបងអញ្ចឹងញាតិញោមណាអញ្ចឹងរំតែភ្ញាក់ខ្លួនហ្នឹងហួសពេលទៅទៀតអញ្ចឹងអញ្ចឹងញាតិញោមណាអញ្ចឹងកុំឲ្យនេះយើងដឹងទៅស្ដាប់ធម៌យល់ហើយកុំឲ្យកន្លងទៅយើងមិនមែនបខំឲ្យធ្វើតែចូលមកវត្តសរសើរសិលតែម្ដងធ្វើទៀនតែម្ដងតែភ្ញាក់រលឹករៀនធ្វើសេចក្ដីល្អហ្នឹងឲ្យហើយកុំឲ្យវាកន្លងនៅក្នុងវ័យតាញាតិញោមណាស្ដាប់បានអត់បងនឹងបើយើងស្រឡាញ់ខ្លួនពិតប្រកបអាហ្នឹងចង់រំលឹកចឹងទេថាបើស្រឡាញ់ខ្លួនពិតប្រកបក៏បីធ្វើសេចក្ដីល្អឲ្យហើយទៅបើយើងដឹងញាតិញោមណាតែបើមិនដឹងទេបន្តមិនដឹងទៀតទៅប៉ុន្តែបើដឹងហើយបន្តនៅអាការដឹងរបស់យើងនឹងរៀនសិក្សាស្ដាប់និងធ្វើសេចក្ដីល្អឲ្យហើយកុំឲ្យដល់ពោះពេលញាតិញោមណាពោះពេលឲ្យអត់បានទេញាតិញោមហ្នឹងហើយដូចមានញោមម្នាក់គាត់អ្នកមានណាញាតិញោមអ្នកមានទ្រព្យសម្បត្តិនៅបច្ចុប្បន្នយើងនឹងទេបងណាហើយក៏ប្រហែលជា3ឆ្នាំកន្លងទៅទេមកឃើញគាត់ប្រហោះ Facebook ហ្នឹងហើយប្រហោះហ្នឹងគឺបង្ហោះដើម្បីបញ្ញាពីព្រោះគាត់ជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភបងស្មានមិនចេញឈ្មោះទេតែតែឃើញគាត់ប្រហោះអញ្ចឹងទៅតែដល់ពេលគាត់ឡើងទៅសបាយតាំងពីក្មេងមកហើយដល់ពេលចាស់ទៅក៏គាត់អត់ធ្វើទៀនអត់ធ្វើអីទេញាតិញោមហ្នឹងហើយចែកទៀនឬក៏ធ្វើអីអត់ធ្វើទេហ្នឹងគេនាំទៅណាក៏មិនទៅដែរធ្វើបន់ណាតែគាត់គិតតែសបាយដល់ពេលឈឺញាតិញោមធ្លាក់មកឈឺខ្លួនឈឺខ្លាំងទៅគឺថាទឹកដែកប៉ែតហ្នឹងគឺនៅតែលើអីគេប៉ុសនៅលើអីគេនៅលើប្រងការប្រងការប៉ែតអញ្ចឹងហ្នឹងញាតិញោមហ្នឹងហើយនៅអញ្ចឹងដល់ពេលអញ្ចឹងបាននឹកឃើញស្ដាយក្រោយអាទ្រព្យសម្បត្តិដែលគាត់ខំប្រឹងសន្សំដែលមានបានទាំងបានមិនគាត់គិតតែសប្បាយហើយមានហើយនឹងញាតិញោមណាមិនតន់អស់ទេមានក៏ប៉ុន្តែឃ្លានក៏ហូបមិនកើតអញ្ចឹងញាតិញោមណាហើយចង់ទៅធ្វើនៅសេចក្ដីល្អនៅពេលដែលគាត់យល់ទៅអត់រួចណាអញ្ចឹងហើយគាត់ទៅសេបែរជា3ឃ្លាថាបងប្អូនហើយកុំឲ្យដូចខ្ញុំមានទ្រព្យសម្បត្តិហើយចង់ហូបរបស់ឆ្ងាញ់តែហូបមិនកើតញាតិញោមមើលចង់ធ្វើបន់ធ្វើសេចក្តីល្អតែទៅអត់រួចអញ្ចឹងកុំឲ្យដូចខ្ញុំឥឡូវខ្ញុំហួសពេលហើយណាញាតិញោមគាត់ផ្ដាំផ្ញើអញ្ចឹងក៏ប៉ុន្តែគាត់ថាមិនអីទេបើអាចនេះក៏គាត់ផ្ញើគេធ្វើបានណាញាតិញោមប៉ុន្តែគាត់ថា
វាហួសពេលយើងចង់ទៅខ្លួនឯងធ្វើសេចក្តីល្អទទួលទានអីឲ្យបានធ្វើបន់ជួបជុំញាតិមិត្តធ្វើសេចក្តីល្អនោះវាហួសពេលញាតិញោមណាគាត់ផ្ដាំផ្ញើថាកុំឲ្យដោយគាត់ពីព្រោះគាត់នឹងដេកនៅលើប្រង់ការហ្នឹងឯងបងអាហ្នឹងយើងគួរតែសោកស្ដាយដែរណាញាតិញោមណាអញ្ចឹងយើងមានឱកាសញាតិញោមណាទោះបីជាមិនមានទ្រព្យសម្បត្តិក្តីមានក្តីតែញាតិញោមពុទ្ធបរិស័ទឆ្លៀតឱកាសបានមកវត្តបានបំពេញសេចក្តីល្អតែញាតិញោមណាស្ដាប់ធម៌ធ្វើទានបើដូចញោមនឹងហែព្រះហែអីទៅច្រើនកន្លែងណាហ្នឹងហើយញោមនៅខាងមុខនេះហ្នឹងហើយគាត់បានធ្វើបន់ច្រើនហើយញោមក៏បានច្រើនដែរអ្នកញោមជើញមកហ្នឹងសិតតែជាអ្នកប្រាថ្នាបន់ហើយសិតតែជាអ្នកមានឱកាសពេលវេលាហើយអញ្ចឹងយើងអត់ស្ដាយក្រោយណាញោមណាហ្នឹងហើយដូចញោមនោះស្ដាយក្រោយអញ្ចឹងណាញោមណាអញ្ចឹងស្រឡាញ់ខ្លួនកុំពួនធ្វើអីកុំពួនធ្វើបាបសេចក្តីល្អមានក៏បីធ្វើឲ្យហើយទៅកុំឲ្យហួសពេលណាញោមណាកុំឲ្យកន្លងវ័យទាំង3ហ្នឹងកន្លងទៅបើវ័យក្មេងមិនទាន់បានធ្វើសេចក្តីល្អទេធ្វើអ្វីកដាលហ្នឹងយល់ទេញាតិខ្ញុំណាបើវ័យកដាលមិនទាន់ហួសពេលទេក៏បីធ្វើអ្វីចុងក្រោយនេះញោមងើបមិនរួចងើបមិនអីហ្នឹងញោមប្រឹងប្រែងណាញាតិខ្ញុំណាព្រោះមានអីក្រៅពីបនហ្នឹងទេតែយើងចោលបនចប់ប្រហើយអញ្ចឹងណាញាតិខ្ញុំណាអញ្ចឹងយើងក៏បីស្រឡាញ់បនរបស់យើងស្រឡាញ់ស្ទើររបស់យើងឲ្យស្មើនឹងជីវិតរបស់យើងឲ្យស្មើនឹងខ្លួនរបស់យើងយល់ទេញាតិញោមណាបើស្រឡាញ់ខ្លួនក៏បីធ្វើសេចក្តីល្អច្រើនព្រោះសូមអនុមោទនីហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងចុះញាតិញោមណាហ្នឹងហើយពេលវេលាឱកាសហ្នឹងស្ដាប់យល់ទេញាតិញោមណាហ្នឹងហើយយល់ណាហ្នឹងហើយធေါ3គួរដើម្បីអីញាតិញោមដើម្បីអីបងធေါ3ដើម្បីលះបង់មានស្អីខ្លះមានកាយទុច្ចរិតវិច័យទុច្ចរិតមនោទុច្ចរិតធေါ3ដើម្បីចម្រើនមានអីខ្លះកាយសុចរិតវិច័យសុចរិតមនោសុចរិតតែបើនិយាយងាយស្ដាប់អាក្រក់ដោយកាយអាក្រក់ដោយវាចាអាក្រក់ដោយចិត្តត្រូវលះបង់ចេញចឹងហ្នឹងញាតិញោមណាប្រព្រឹត្តល្អដោយកាយនិយាយល្អដោយវាចាគិតល្អដោយចិត្តក៏បីអីគេក៏បីចម្រើនសូមអនុមោទនីបងអញ្ចឹងប៉ុណ្ណឹងចុះខ្ញុំកណ្ដាលអាភិបបានលើកយកមកប៉ុណ្ណឹងបានចែកជូនញាតិញោមពុទ្ធបរិស័ទអញ្ចឹងមុននឹងមកចប់ក៏សូមប្រម៉ែប្រមូលបុណ្យកុសលទាំងអស់ដែលកើតចេញអំពីធម្មទាននេះនឹងប្រគេននឹងចែកជូនដល់ពុទ្ធបរិស័ទទាំងអស់ដែលជាម្ចាស់ក្រុមវេញាតិញោមជើញមកពីទីចិត្តទីឆ្ងាយសូមបុណ្យកុសលបានជាបច្ច័យរួចចាក់ទុកគ្រប់គ្នាគ្រប់អង្គណាសូមអនុមោទនី